ទីនេះយូរហើយម៉ែណាច្រើនឆ្នាំហើយធ្លាប់ឃើញម្នាក់នេះដែរទេធ្លាប់អូធ្លាប់ឃើញនៅផ្សារទំនើបធ្លាប់ឃើញម្នាក់នេះដែរទេធ្លាប់សំសួរបន្តិចគេធ្លាប់មានទំនួលជាមួយនរណាដែរទេផឹកទឹកសិនទៅអរគុណសួរដឹងរឿងខ្លះទេខ្ញុំសួរអ្នកចិត្តខាងតែមានអ្នកថាលីស៊ូឈុនគឺជាមនុស្សល្អស្រឡាញ់ប្រពន្ធខ្លាំងណាស់មិនលឺលួនអ្នកណាទេគ្មានជាពាក់បំណុលមិនជួលថាឲ្យតែបានត្រូវគេសម្លាប់ហើយនាងស្តៀងនឹងឯងសួរបុគ្គលិកម្នាក់គេថាលីស៊ូឈុនធ្លាប់ឆ្លោះជាមួយចៅម្នាក់មានវាយតប់គ្នាបន្តិចបន្តួចតែអ្នកវាយតប់ជាមួយអត់នៅហុងកុងនៅថ្ងៃកើតហេតុមានផុសតាំងសម្អាងផងអើយមិនជួលសជាមនុស្សល្អទាំងកណ្ដាលថ្ងៃចេះត្រូវគេចាក់សម្លាប់ថ្ងៃនឹងស្លាប់3នាក់មានតែជាតាវិញម្នាក់ដែលមានឱកាសត្រូវសងសឹកចំណែកអ្នកស្លាប់ទី2ហ្វាំងចៅហៃនឹងថ្ងៃសងសឹកទៅសម្លាប់ជាតាវិញបានប្រកាសខ្លួននៅកន្លែងកើតហេតុខ្ញុំត្រួតពិនិត្យជាតាវិញក្តីសម្លាប់មនុស្សបណ្រឹះមុខកាលពី15ឆ្នាំមុនសាច់ញាតិជនរងគ្រោះទាំងអស់រួមទាំងលីងស៊ឺហ៊ុយមានភ័ស្តុតាងសម្អាងថាអត់មាននៅកន្លែងកើតហេតុចូលលីស៊ូឈុនគឺយ៉ាងម៉េចដែរលីស៊ូឈុនជាមនុស្សល្អមានតែអ្នកសរសើរប្តីប្រពន្ធស្រឡាញ់គ្នាណាស់នៅតែពីអ្នកប្តីប្រពន្ធមានការងារមានចំណូលគ្មានកូនសភាពហិរញ្ញវត្ថុក៏នឹងណរឿងក្តីនេះគឺស្មុគស្មាញណាស់មុនពេលស្លាប់ហើយក៏បដូររូបសាច់ដុំនឹងអន់ថយតែឆ្អឹងមិនប្រែប្រួលដូច្នេះយើងអាចវិភាគបានតាមការស្រាំឆ្អឹងអាវុធជាកំបិតមុតស្រួចមុខពីប្រហែល9សង់ទីម៉ែត្រហើយខ្ញុំក៏វាស់របួស11ចំណុចលើខ្លួនអ្នកស្លាប់ទាំងវែងនិងទំហំរួមទាំងទំហំស្នាមជាំផងប្រមូលតួលេខទាំងអស់ឲ្យទៅ AI គណនាក៏បានរូបអាវុធចម្លងចេញមកកម្មបិទទាហានបែបនេះប្រហែលសូមចាំតែនេះកំបិតមុខ2យូកាត់ដកសាច់កំបិតចាំងផ្លាតពន្លឺស្រួលលាក់អញ្ចឹងតើទើបបានជាកាមេរ៉ាមើលមិនសូវច្បាស់កំបិតនេះមុតទាំងសងខាងថែមទាំងស្រាលណាស់ដូច្នេះបើជាល្មើសមិនប្រសពប្រាននេះអាចធ្វើខ្លួនឯងមានរបួសបានខ្ញុំនឹងសាកត្រួតពិនិត្យពេលវេលាការទិញតែកំបិតនេះមិនអាចទិញតាមទីផ្សារបានទេនិយាយត្រង់ស្គាល់នាងយូរហើយមិននឹកស្មានថានាងចាប់អារម្មណ៍រឿងកបិតប៉ុន្តែខ្ញុំសូមប្រាប់ឲ្យហើយបើមនុស្សស្រីចាប់អារម្មណ៍ផ្នែកនេះមិនសូវមានប្រុសណាស្រឡាញ់នោះទេទី1ខ្ញុំមិនចាប់អារម្មណ៍តែខ្ញុំស៊ើបក្តីទី2ខ្ញុំមិនចង់មានសង្សារប៉ុន្តែឯងនិយាយផ្ដេសផ្ដាស់ពេញមួយថ្ងៃមិនខ្លាចមនុស្សស្រីស្អប់ទេអាឡុងមកអង្គុយមកម្នាក់នេះមានរហស្សនាមថាស្ដេចកំបិនជាអ្នកសន្សំអាវុធអាឡុងនេះជាម្ដាមអង្គភាពបង្ក្រាបវាងជីងសួស្ដីអាឡុងខ្ញុំឈ្មោះវាងជីងដែលឲ្យឈឹងឡាងណាត់លោកចេញមកចង់សួរពីចំណេះដឹងពាក់ព័ន្ធនឹងកំបិនសួរមកជួយបានក៏ជួយខ្ញុំចង់សួរពីកំបិតនេះកំបិតនេះវាជាជីវ័នកំបិតប្រយុទ្ធបែបចុងក្រោយនៃជីវិតអ្នកសន្សំកំបិតទាហានហៅវាថាយូកាត់ដកគឺវាមានឈ្មោះថាជាកំបិតប្រយុទ្ធរលើពេលរៀបចំពិធីពិព័រណ៍កំបិតសកលក៏មានវាដែរស្ដាប់ទៅមិនធម្មតាទេហើយមិនមែនចិត្តថាទេណាຂະຫນາດរបស់វាលេខ1ក្នុងបណ្ដាកំបិតប្រយុទ្ធកំបិតល្អបែបនេះមានច្រើនអ្នកទិញវាទុកមែនទេចំពោះអ្នកសន្សំដូចជាពួកយើងវាមែនភាគច្រើនទិញវាមកសន្សំទុកមិនសូវមាននរណាទិញវាប្រើទេនៃរបស់លោកគឺអ្នកដែលទិញវាជាអ្នកសន្សំកំបិតទាហានមនុស្សធម្មតាមិនទិញទេនិយាយបែបនេះក៏ត្រូវយល់ហើយអរគុណណាស់ក្នុងឈាមជនល្មើសមានខាប្រូម៉ាស៊ីនបន្តិចបន្តួចជាថ្នាំសរសៃប្រសាទភាគច្រើនបានពីការព្យាបាលគ្រូពេទ្យចិត្តវិទ្យាប្រភេទគ្រប់គ្រងខ្លួនឯងមិនបានវាជាថ្នាំដែលពេទ្យឲ្យអញ្ចឹងបញ្ជាក់ថាជនល្មើសប្រហែលជាមានជំងឺសរសៃប្រសាទដែលកំពុងព្យាបាលខ្លួនបើជាអ្នកជំងឺសរសៃប្រសាទអាចសម្លាប់មនុស្សមិនរើសមុងព្រោះពេលរេគេមិនដឹងខ្លួនទេថាខ្លួនឯងកំពុងធ្វើអីឬមួយក៏អាចលឺសំឡេងជំរុញឬមួយក៏មានរូបភាពលងដោយគ្មានប្រភពបានធ្វើអីឈួតពេលខ្លះមានអ្នកជំងឺសរសៃប្រសាទខ្លះជាក្របបែកកំណត់ពេលប៉ុន្តែខ្លួនឯងមិនដឹងតាក់ទងមេកងជីងឲ្យគេទៅពិនិត្យនៅមន្ទីរពេទ្យរត់មើលទៅរកអ្នកជំងឺដែលប្រើថ្នាំនេះព្យាបាល
អាឡូ Ruby អាឡូឈ្មោះដល់លោកត្រូវការពេទ្យហួរបញ្ជូនឲ្យខ្ញុំហើយខ្ញុំបញ្ជូនឲ្យលោកហើយណា អូអរគុណមកអង្គុយមក ឈ្មោះច្រើនម្លឹងត្រូវមើលទាំងអស់ហ៎ មែនហើយអរគុណណា តែនេះជាការងាររបស់ប៉ូលីស ជួយបានក៏ជួយចង់ចាប់ជនល្មើសបានឆាប់ផ្ញើផងណា មើលតាមឈ្មោះដែលលោកនេះជឿឲ្យមកមិនឃើញអ្វីដែរទេ យើងទៅមន្ទីរពេទ្យសរសៃប្រសាទសៀវឡាន់ចម្រាញ់អ្នកជំងឺសរសៃប្រសាទ5នាក់នេះខ្ញុំនឹងវាងជីងទៅតាក់ទង5នាក់នេះហើយ អ្នកជំងឺលីជឿហឹងមានជំងឺប្រយ័ត្នប្រយែង3អាទិត្យមុនជំងឺរើដូច្នេះពេលជំងឺរើគេបញ្ជូនមកសៀវឡាន់អញ្ចឹងខាង ប៉ូលីសមានកាយដែរទៅលោកខមែនទេបែនហើយ លោកប៉ាក្រែងថាធ្វើកិច្ចការផ្ទះជាមួយខ្ញុំវិញ បានអ្នកជំងឺខសៀហឹងធ្លាប់មានជំងឺអារម្មណ៍2តែពេលនេះជាស្រួលបួលហើយធ្វើការនៅកន្លែងសាងសង់នៅពេលកាត់ហេតុគេទៅធ្វើការមានផោះតាំងសម្អាង ហើយចូលម្នាក់នេះ គេឈ្មោះចិនជាឈានរកមិនឃើញយើងទៅរកអាសយដ្ឋាននៅកន្លែងចោតឈ្មោះតែផ្លាស់ទៅបាត់ហើយគេមានជំងឺសរសៃប្រសាទ ឆៃមើលទៅគេទៅរកពេទ្យពីណា ចាប់បាន កន្លះឆ្នាំមកនេះចិនជាឈានមកពេទ្យណាស់ប្រវត្តិល្អណាស់សង្ឃឹមថាថ្ងៃនេះនឹងមក សួស្តីពួកយើងជាប៉ូលីសខែនេះមានអ្នកជំងឺដែលមានឈ្មោះថាចិនជឿឈានមកពិនិត្យដែរទេ ចាប់បាន ថ្ងៃនេះចិនជាឈានមកលឿន2ម៉ោងជួនជាវេនមុនអត់មកតាមណាខ្ញុំថាពេលនេះគេគួរទៅនៅបន្ទប់លេខ8ជាន់ទី2ហើយ អរគុណ អ្នកបន្តចូលមក សុំទោសណា បាត់ហើយ សាររមើលតាមនេះទៅ តោះខ្ញុំនឹងមេកងជីងបានរូបពីកាមេរ៉ានៅមន្ទីរពេទ្យមក ឈប់ស៊ុំត្រង់មុខចំណាយជុំបន្តិចម្នាក់នេះឯងចិនជឿឈាននេះឯងឈប់ Zoom អូគេដឹងខ្លួនហើយក៏អោនកិច្ចមុខ យករូបនៅកន្លែងកើតហេតុមកប្រៀបធៀបជាមួយគ្នា ចា៎កាមេរ៉ាថតបានចិនជាឈានចេញពីពេទ្យហើយជិះរថភ្លើងហើយដកខ្សែទៅធុងមិន ម្សៅពណ៌លឿងដែលជារបស់ជនល្មើសដែលដុកទ័រហ្វាន់ធ្វើកសោបវិច័យសពរបស់លីស៊ូឈុនខាងកសោបវិច័យអាងថាជាគេផ្លាស់ដែលរុក្ខជាតិប្រភេទនេះគឺដាំនៅធុងមិនច្រើននោះទេហើយចែកដល់លោកនាយយឺដឹងពីសកម្មភាពរបស់ជនល្មើសក៏ទៅធុងមិនដែរ ម្សៅពណ៌លឿងនៅក្នុងកញ្ចក់លីស៊ូឈួនលទ្ធផលពិនិត្យចេញមកហើយជាកេសររបស់ផ្កាស អញ្ចឹងបញ្ជាក់ថាជនល្មើសនៅបរិវេណដែលមានកេសប្រភេទនេះ
យ៉ាងម៉េចដែរឃើញនៅ បរិវេណដែលចិនជឿឈានមានសកម្មភាពមានចំណុចគួរសង្ស័យច្រើនចំណុចណាស់ មេកងពេលចិនជាឈានជិះរថភ្លើងអគ្គិសនីប្រើកាត់លុយសុនតែជាកាត់មនុស្សចាស់កាត់ជារបស់ចិនជាសង្ប៉ារបស់គេពីអ្នកឲ្យកូនស្នាក់នៅធូមិន ធូមិនទៀតហើយ សូមតើប្រធានកលៀនឧបថាជាការរំខានបន្តិចខ្ញុំចាំនាងបាននាងមកមើលគ្រូពេទ្យឈីវជាញឹកញាប់មានការអីទៅខ្ញុំជាពេទ្យនីតិវិទ្យាសាស្ត្រពេលខ្ញុំធ្វើកសោវិច័យគ្រូពេទ្យឈីវឃើញថាមូលហេតុការស្លាប់គឺលេបថ្នាំស៊ីធីមីនលើសកម្រិតធ្វើឲ្យបេះដូងឈប់លោតខ្ញុំចង់ដឹងថាមន្ទីរពេទ្យមានប្រវត្តិស៊ើបទេថាពេទ្យមានឲ្យថ្នាំនេះទៅអ្នកជំងឺលេបឬអត់ចម្លែកណាស់តាមដែលខ្ញុំដឹងគ្រូពេទ្យប្រើថ្នាំនេះពិតមែនតែពេលប្រើថ្នាំនេះត្រូវប្រយ័ត្នណាស់ព្រោះមានការគ្រប់គ្រងបរិមាណយ៉ាងតឹងរ៉ឹងគ្រូពេទ្យដឹងថាប្រើលើសកម្រិតវាគ្រោះថ្នាក់ខ្ញុំចង់ដឹងថាទីណាមានថ្នាំនេះកុំព្យូទ័រផ្សំថ្នាំត្រូវប្រើលេខកូដក្រៅពីទៅនៅទូថ្នាំតែម្ដងមានតែខ្ញុំដែលដឹងលេខកូដខ្ញុំបានលើថាគ្រូពេទ្យឈៀវធ្លាប់ប្តឹងនាងខ្ញុំចង់ដឹងថាជាការពិតឬអត់គ្មានទេអ្នកណាប្រាប់ដែរកលៀនឧបថាជាការជាអ៊ីនិយាយប្រាប់គេថានេះជាមនុស្សគ្មានភាពអត់ធ្មត់ខ្ញុំចង់ដឹងថារឿងនេះវាយ៉ាងម៉េចយើងត្រូវមើលថាអ្នកជំងឺច្រើនអ្នកស្មារភាពគ្នាទាំងអស់ខ្ញុំមិនយល់ទេថាហេតុអីបានជាគេនិយាយបែបនេះអាអ៊ីនៅជាមួយខ្ញុំ2 3ឆ្នាំហើយខ្ញុំមានអារម្មណ៍ថាគេធ្វើការតាំងចិត្តឲ្យឧស្សាហ៍តែពេលខ្លះជួនកាលគេក៏ធ្វើខ្លាំងជ្រុលពេកខ្លាំងទាល់តែមិនល្អ អូយ៉អូយ សំទោស ប្រយ័ត្នបន្តិចទៅ ខ្ញុំគ្មានពាក់ព័ន្ធទេគាត់រើខ្លួនឯង បើអាវណាទៅតែងដោះចេញទៅ ខ្ញុំដឹងថាទូនីតិមិនប៉ះពាល់ដល់ការងារទេ ទុកខ្ញុំធ្វើវិញមានគ្រាមួយខ្ញុំឮគេនិយាយជាមួយប៉ាគេឲ្យនិយាយយ៉ាងម៉េចទៅខ្ញុំថាគេដូចជាចម្លែក លោកប៉ាវេទនាណាស់មែនទេពេលនេះទៅតែយល់អារម្មណ៍ជាង20ឆ្នាំរបស់ខ្ញុំមកពីឈឺគ្មានសេរីភាពដើរទៅខាងមុខមានតែអ្នកប្រើខ្សែភ្នែកមើលងាយកិច្ចពីយើងដែលចាប់ជាងនឹងទាំងដឹងថាព្យាបាលជំងឺនេះមិនជាវាដូចជាចន្លមើតាមយើងមករហូតតាមអុកលុកយើងទាល់តែយើងស្លាប់លោកប៉ាបើខ្ញុំមានវិធីជួយឲ្យប៉ារួចផុតបាននោះប៉ាយកទេ ក្រៅពីនាងទៅគ្មានអ្នកណាយកថ្នាំនេះចេញមកបានទេមែនទេតាមវិន័យមែនហើយព្រោះបន្ទប់ថ្នាំមិនឲ្យអ្នកណាចេញចូលបាននោះទេហើយអាចមានភាពអាចទៅរួចផ្សេងទេដូចជាមានអ្នកលួចលេខកូដឬមួយមានអ្នកលបចូលទៅតែនាងមិនដឹងវាមិនទៀងទេតែនាងនិយាយមកគ្រាន់តែជាការសន្និដ្ឋានកន្លងមកបន្ទប់ថ្នាំមិនដែលមានរឿងអីទេទើបយើងមិនដាក់កាមេរ៉ាស្មើនឹងថាមានអ្នកចូលទៅនាងមិនដឹងទេមែនទេអញ្ចឹងទៅខ្ញុំប្រាប់ឲ្យមិត្តរួមការងារជួយជាផ្នែកច្រមុះសុំទៅធ្វើការសិនហើយដុកទ័រហ្វាន់ មកហើយ មានការអីដែរ មានរឿងមួយខ្ញុំត្រូវប្រាប់នាងមុនគេខ្ញុំធ្វើកសោវិច័យសັບលោកគ្រូឃើញថាមូលហេតុការស្លាប់គឺលេបថ្នាំលើកម្រិតខ្ញុំឃើញសិនធីមីនបរិមាណច្រើនក្នុងឈាមរបស់គាត់ទើបខ្ញុំទៅសួរប្រធានកលៀនឧបថាយិកាគេថាគ្រូពេទ្យឲ្យថ្នាំនេះគាត់ពិតមែនតែគ្រប់គ្រងបរិមាណហើយគួរតែមិនលើសកម្រិតអាអេងអញក៏ឃើញអីមែនទេ ខ្ញុំចាំបានថាប៉ាធ្លាប់ប្រាប់ថាពីមុនគាត់ធ្លាប់លេបថ្នាំនេះមានអារម្មណ៍មិនសូវស្រួលខ្លួន អញក៏គិតថាមានបញ្ហាអ្វី មិនដឹងដែរថ្នាំនេះមានផលប៉ះពាល់ជារឿងធម្មតាទេមានអ្នកជំងឺច្រើនអ្នកមានអាការៈដូចគ្នាខ្ញុំមានអារម្មណ៍ថាប៉ាខុសប្រក្រតីជាងគេម្យ៉ាងទៀតគ្រូពេទ្យម្ចាស់ជំងឺជាពេទ្យជំនាញបំផុតក្នុងមន្ទីរពេទ្យហើយ មែន
ដុកទ័រហ្វាន់មិនថាយ៉ាងម៉េចអរគុណណាស់ដែលបារម្ភពីប៉ាខ្ញុំមករហូត កុំនិយាយបែបនេះ មកញ៉ាំបាយជាមួយគ្នាញ៉ាំទៅអេប៉ាឃើញកោអាវរបស់ឯងនេះវាស្ទាប់ផ្កាទៅលេងក្នុងសួនផ្កានៅខាងក្រោមបេតដែរទេញ៉ាំបាយច្រើនទៅពេលញ៉ាំបាយទៅណាមករកទៀតហើយនឹងទៅហើយមករកនៅណាគេដែរ ខ្ញុំជាមេកងជីងហៅឡានអង្គភាពបង្ក្រាបនៅកាលូនខាងលិចចិនជឿឈឿននៅដែរទេ មករកគេធ្វើអីទៅ នេះគឺជារការឆែកឆេរសូមចូលឆែកឆេរក្នុងផ្ទះលោកជួយបានគ្មានតិចបានទេ អូចូលមកកូនប៉ាមានរឿងអីទៅកូន ធ្វើការ ទទួល បញ្ វិ ជា ជា ចិនជឿឈឿននៅថ្ងៃទី19ខែមុនម៉ោង1ដល់ម៉ោង3លោកណែណា មេកងមានមុខសញ្ញា ចឹងឡានរំខានបន្តិចហើយណា បាទមេកងជីងឃើញមានឈាមត្រូវយកទៅពិនិត្យ ចិនជឿឈឿនក្តីសម្រាប់មនុស្សមិនរើសមុខនៅវាងជូចាំបានទេ ឃើញទេខ្ញុំប្រាប់យូរហើយតែបងមិនជឿ កុំហេយហេយមេកងឃើញហើយកំបិតនេះរំខានតែ ចិនជឿឈឿនយើងសង្ស័យថាលោកពាក់ព័ន្ធនឹងក្តីឃាតកម្មច្រើនបទល្មើសសូមចាប់ខ្លួនលោកជាផ្លូវការ លោកមេកងចាប់មនុស្សខុសទីដឹងអីកូនប្រុសខ្ញុំជាមនុស្សល្អលេបថ្នាំទៀងពេលរាល់ថ្ងៃជាស្រួលបួលហើយលែងប្រើហិង្សាទៀតហើយមិននិយាយលឺទៀតផងហើយគេសម្រាប់មនុស្សអីកើតទៅលោកមេកង ប៉ាខ្ញុំសុំទោសខ្ញុំអ្នកសម្លាប់មនុស្សខ្ញុំសម្លាប់មនុស្សច្រើនអ្នកមិនក៏បែបនេះកូនប៉ា
ណែពួកឯងមានអារម្មណ៍ទេបរិយាកាសថ្ងៃនេះមិនដូចបំបាយក្តីបានសោះ ក្តីនេះដំបូងគិតថាចង់សងសឹកតែស្មានម្ដងថាជាការសម្លាប់មិនរើសមុខថែមទាំងជនល្មើសគឺជាអ្នកសរសៃប្រសាទកំពុងតែព្យាបាលទៀត ថែមទាំងយកក្តីនេះទៅលេឡំជាមួយនឹងក្តីសាលារៀនមត្តេយ្យកាលពីមុនវាកាន់តែធ្វើឲ្យមនុស្សម្នាមានអគតិដល់អ្នកជំងឺសរសៃប្រសាទ ខ្ញុំទើបតែដឹងខ្លួនខ្ញុំមិនដែលជាមនុស្សដែលពិសេសពេលខ្ញុំឮថាកន្លែងធ្វើការរបស់ជាតាវ័យមានរឿងកំណត់ដំបូងខ្ញុំគិតថាជាតាវ័យជាជនល្មើស ផតតាំងគ្មានផ្លូវឯកតេទេខ្ញុំបានទៅពិនិត្យមើលផ្ទះចិនជឿឈិនឃើញអាវុធនិងស្បែកជើងប្រឡាយឈឹមផតតាំងច្បាស់កន្លែងពេលដែលចាប់គេគឺចាំឲ្យអត់បានទេតែនៅសុកក៏នឹកឃើញថាខ្លួនឯងសម្លាប់មនុស្ស ខ្ញុំចាំបានថាពេលហ្នឹងជាតាវ័យសម្លាប់មនុស្សហើយនៅកន្លែងកើតហេតុប៉ុន្តែចិនជាវឈាននេះរត់គេចសភាពពេលហ្នឹងយ៉ាងម៉េចទៅណោះ បើភ័យហើយរត់ចេញពីកន្លែងកើតហេតុព្រោះសម្លាប់មនុស្សវាក៏ជារឿងធម្មតាតែពេលសម្លាប់មនុស្សហើយសម្អាតស្នាមឈាមដែលបានឃើញថែមទាំងជូតឲ្យរត់គេចនេះជាការសម្លាប់ប្រភេទបែបរៀបគម្រោងធ្វើឲ្យបើគឺសារភាពតែខ្ញុំមានអារម្មណ៍ថាវាចម្លែកណាស់ ហើយគេមានប្រាប់ទេគេសម្លាប់មនុស្សធ្វើ និយាយតែឃ្លៀសកម្មករក្តីតែពេលសួរដល់កម្លាំងជំរុញចិត្តសម្លាប់មនុស្សមិនព្រមនិយាយ ជនល្មើសប្រើកាំបិតចាក់ចូលរាងកាយពេញកម្លាំងតែហេតុអីបានជនល្មើសចាក់លីសុឈួនមិនបន្ធូរដៃសោះគេគួរតែមិនស្គាល់ហ្វាំងយ៉ាវហៃនិងជាតាវៃទេបញ្ជាក់ថាមានគំនុំជាមួយលីសុឈួន ណែគិតអីហ្នឹង មានរឿងមួយដែលខ្ញុំគិតមិនចេញរាងកាយអ្នកស្លាប់ទាំង3ប្រាប់ខ្ញុំថាមានតាលីសុឈួនដែលស្លាប់ព្រោះសងសឹកសាក់គិតមើលខ្លួនគេមាន11មុខរបួសជាមុខរបួសដែលចាក់ខ្លាំងណាស់ថែមទាំងមានរបួសដែលពេលគេស្លាប់ហើយនៅចាក់ថែមមិនដកដៃបើសម្រាប់មនុស្សបែបមិនរើសមុខចាំបាច់ត្រូវប្រើកម្លាំងខ្លាំងម្លឹងសម្រាប់មនុស្សម្នាក់ទេទៅវិញនៃរបួស4នាក់ទៀតរួមទាំងរបួសលើកអ្នកស្លាប់4នាក់ទៀតបែរជាដូចគ្នាយ៉ាងគួរឲ្យភ្ញាក់ផ្អើលព្រោះជាមុខរបួសផ្ដេក របួសផ្ដេកគួរតែកើតឡើងដូចនេះកាយពិការនេះកាយពិការដេញបើកផ្លូវតែវាមិនបាយលង ស្មើនឹងថាកាំបិតនៅក្នុងដៃជាតាវៃមានសម្រាប់ការពារខ្លួនមិនមែនមានសម្រាប់សម្លាប់មនុស្សពេលនេះខាងក្រៅនិយាយគ្នាថាការស្លាប់របស់គេស្កប់ចិត្តណាស់ទេវតាមានភ្នែកគួរអាណិតណាស់ និយាយបែបនេះគឺមិនឡត់ទេអ្នករបួសផ្សេងកើតចេញពីចិនជឿឈានសម្លាប់មនុស្សហើយជំងឺរើសម្លាប់មនុស្សបែបតាំងចិត្តហើយរត់គេច សម្រាប់ថាសំណុំរឿងបានពីសពធ្វើឲ្យយើងដឹងហើយយើងរីករាយនឹងជឿថាតាំងពីដើមដល់ចប់គោលដៅរបស់ជនល្មើសគឺមានតែលីស៊ូឈួនម្នាក់ កាលពីថ្ងៃមុនប៉ូលីសចូលពិនិត្យផ្ទះស្នាក់រដ្ឋបានយ៉ាងធន់មិនចាប់ខ្លួនបរិសុទ្ធ27ឆ្នាំគិតថាជាជនជាប់ការសង្ស័យក្នុងក្តីសម្លាប់មនុស្សមិនរើមុខនៅវាងជីវប្រពន្ធច្បាស់លាស់ជនល្មើសមានជំងឺសរសៃប្រសាទពេលនេះត្រូវឃុំខ្លួននៅមន្ទីរពេទ្យសរសៃប្រសាទសៀវឡៃប៉ូលីសប្រាប់ថាជនជាប់ការសង្ស័យដែលមានជំងឺសរសៃប្រសាទតាំងពីថ្ងៃត្រូវចាប់ខ្លួនបានមកដល់ពេលនេះគឺនៅបិទមាត់ចិត្តគ្មានបញ្ជាក់ពីកម្លាំងជំរុញចិត្តសម្លាប់ ខ្ញុំប្រាប់ឲ្យថាមិនទិញធានារ៉ាប់រងទេកុំទេមកទីនបើទេមកទីននឹងយកលេខទូរស័ព្ទផុសក្នុងអ៊ីនធឺណិតឲ្យដាក់ទៅ សួស្តីកាត់អីលក់ធានារ៉ាប់រងអីរឿងតូចមួយកុំខាំងអី បើវាពិតមែនអ្នកខ្លះមិនជេរមិនឈប់ទេខ្ញុំមិនបោកគេមិនបានន័យថាគេមិនបោកខ្ញុំទេណា ក្មេងល្ងងមិនដឹងទេថាមានអេបខ្លះយើងដល់លេខទូរស័ព្ទឲ្យវានឹងកាត់ផ្ដាច់ឲ្យយើងតើតែវាស្ងាត់ហើយរយៈនេះយ៉ាងម៉េចហើយនៅ clinic ពេទ្យសៀនទម្លាប់នឹងបរិស្ថានហើយនៃ ទៅបានយ៉ាងហោចណាស់ clinic ពេទ្យសៀនមនុស្សតិចបន្តិច stress ក៏មិន stress ច្រើនដូចជានៅមន្ទីរពេទ្យតែខ្ញុំទៅតែចូលថ្មីត្រូវរៀនសូត្រច្រើនទៀតតែកុំបារម្ភអីខ្ញុំកន្លះខ្លួនលឿនណាស់
ឯងលែងជាក្មេងស្រីទៅក្នុងការចងចាំរបស់ខ្ញុំហើយខ្ញុំមានអារម្មណ៍ថាឯងធំច្រើនណាស់ជាមនុស្សធំហើយទៀតមានអីទុកក្នុងចិត្តឬក៏អត់ ពេទ្យស៊ីនជាមនុស្សល្អតែមានមនុស្សប្រភេទមិនប្រហែលផលគ្មានច្បាប់ទម្លាប់ មានរឿងអីទេ កាលពីថ្ងៃមុនពេទ្យស៊ីនទៅញ៉ាំបាយមិនទាន់មកវិញមានអ្នកជំងឺម្នាក់មកថាមិនស្រួលខ្លួនមករកពេទ្យខ្ញុំប្រាប់គេថាពេទ្យស៊ីនទៅញ៉ាំបាយនៅមិនទាន់មកវិញទេឲ្យគេអង្គុយចាំសិនសុកសុងគេក៏ច្រឡោតដាក់ខ្ញុំជេរខ្ញុំថាឃើញគេឈឺហើយនៅមិនព្រមជួយសួរថាមនុស្សជាមក clinic ទេ មែនហើយពេលពេទ្យសៀនមកវិញក៏ចាប់ហើយ ពេលពេទ្យសៀនមកវិញអ្នកជំងឺក៏ប្តឹងពេទ្យសៀនពីរឿងខ្ញុំ ហូពេទ្យទៅដឹងតែខ្ញុំគិតថាពេទ្យសៀនដឹងថាស្អីជាស្អីមកជាគ្មានអីទេ វាមិនមែនប៉ុណ្ណឹងពេលអ្នកជំងឺបានថ្នាំហើយគេថាថ្នាំទឹកមិនផឹកឲ្យដូរជាថ្នាំគ្រាប់ឲ្យលេបថ្នាំគ្រាប់ថាងងុយដេងបានពេទ្យសៀនក៏ដូរថ្នាំមួយបែបទៀតឲ្យចុងក្រោយថ្ងៃទី2អ្នកជំងឺទេមកថាលេបថ្នាំមិនបានផលហើយថាខ្ញុំនិយាយស្ដាប់គ្នាមិនបានតែពេទ្យសៀនបានលឺណាស់គាត់មិនថាអីទេត្រូវយល់ច្រឡំអញ្ចឹងខ្ញុំដឹងថាពេទ្យសៀនជាមនុស្សល្អតែប្រធានបទគឺខ្ញុំនៅ clinic គេណាគេគួរតែកាន់ជើងខ្ញុំពេលហ្នឹងអារម្មណ៍ខ្ញុំមិនសូវច្រឡំប្រហែលទេខ្ញុំមានអារម្មណ៍អស់សង្ឃឹមទីនតែខ្ញុំដឹងថាពេទ្យសៀនជាមនុស្សចរិតល្អ សៀនយ៉ាងគេមាននិស្ស័យបែបនេះឯងតែឯងចង់ឲ្យខ្ញុំនិយាយជាមួយគេបន្តិចទេតើតែមិនថាជួបរឿងអីក៏ត្រូវសម្ដែងចេញមកបែបនេះដែរល្អទេ មិនបាច់ប្រាប់គាត់ទេដែលខ្ញុំប្រាប់នាងព្រោះនាងមិនប្រកាន់ថាខ្ញុំមេទូពិនតែខ្ញុំបារម្ភពីពេទ្យសៀនបើលើក្រោយមានអ្នកជំងឺម្នាក់លេចមុខមកទៅប្តឹងគេនៅក្រសួងសុខាភិបាលឬមួយក៏យកឈ្មោះរបស់គេទៅនិយាយអាក្រក់ក្នុងអ៊ីនធឺណិតវាមិនយុត្តិធម៌ចំពោះពេទ្យសៀនទេ ខ្ញុំគិតថាឯងនិយាយមានហេតុផលចាំរកពេលនិយាយជាមួយគេឲ្យប៉ុន្តែ clinic ឯកជនបែបនេះជាមួយយើងអ្នកក៏សាវិជ័យភាគច្រើននឹងជួបក្តីឬអ្នកជំងឺដែលខុសគ្នាក្នុងករណីដែលខុសគ្នាខ្លាំងទុកថាយើងហាត់ពីភាពអត់ធ្មត់របស់ខ្លួនឯងក៏បានដែរពិតមែនទេ នេះមកដល់ប៉ាគីងហើយមែនទេមកវិញផង ម៉ែកងជីងលោកតាំងយាយសៀនមកប្តឹងសង្សារដែលឈ្មោះផឹងឈៀងវិនបាត់ខ្លួន មេកងសង្សារខ្ញុំបាត់3ថ្ងៃហើយខ្ញុំខ្លាចគេកាត់អីកាលពី3ថ្ងៃមុនគេទេមករកខ្ញុំពេលយប់តែខ្ញុំមិនបានមើលខ្ញុំមកហុងកុងហើយមករកគេខ្ញុំទេរកគេច្រើនសានតែគ្មានអ្នកលើក អ្នកផ្ទះនិងមិត្តភក្តិគេរកគេមិនឃើញទេ គ្មាននរណាដឹងថាគេទៅណាទេមកគេបើកហាងផ្កាបានទទួលអេដឺធំគាត់ត្រូវប្រញាប់យកឲ្យគេវិនត្រូវដេកនៅហាងអត់ទៅផ្ទះទេតែមិនគិតថាមានបញ្ហាទេ ទៅរកគេនៅហាងគេហើយនឹង ទៅហើយទៅហាងគ្មានមនុស្សភ្លើងក៏បិទទៀតអូមានរឿងចម្លែកណាស់ GPS ទូរស័ព្ទប្រាប់ថាទូរស័ព្ទរបស់វិននៅក្នុងហាងផ្ការហូតអស់ពេល3ថ្ងៃហើយ ចម្លែកណាស់ឬមួយគេគេចមុខពីលោក អត់ទេយើងជិតរៀបការហើយ ពិតជាគួរសង្ស័យមែនលោកមិនដឹងថាសង្សារលោកលឺលួសលឿនណាស់ដែរទេ ចរិតរបស់វិនបណ្ដាលលឺលួសលឿនណាស់ទេអូម្នាក់ដែលគួរសង្ស័យគឺសង្សារចាស់គេប្រុសនឹងបែកគ្នាហើយនៅតាមតោងមិនឈប់ឲ្យចូលចិត្តមកអុកលោកវិនដូចមនុស្សសរសៃប្រសាទអ្នកដែលកាប់មិនរើសមុខនឹងឯង ចិនជាវឈៀន មែនគេនឹងឯង លោកតាំងលោកបានមើលព័ត៌មានដែរទេពេលនេះចិនជឿឈាននៅក្នុងមន្ទីរពេទ្យឈួតទេ អរគុណ ណែវាងជីងនេះឯងកំពុងតែគិតអីហ្នឹង កំពុងគិតថាអ្នកដែលត្រូវបញ្ជូនចូលប៉ែតឈួតហើយនឹងសម្រាប់មនុស្សបានអត់
បានបើគេមានសមត្ថភាពពិសេសដើរទម្លុះរបងបានគួរតែបាន ចម្លែកណាស់ឯងនិយាយពីនរណាដែរ គួរតែអ្នកកាន់កបិតដេញកាប់ធ្វើឲ្យស្លាប់3របួស4ចិនជាវឈានតុលាការមិនបានកាត់ក្តីជាប់គុកទៅឲ្យនៅក្នុងមន្ទីរពេទ្យសៀវឡាន់ យើងឃើញថាសង្សារចាស់របស់ចិនជាឈានបាត់ខ្លួនបាត់ដានមកច្រើនថ្ងៃហើយខ្ញុំទៅមើលប្រវត្តិគេនៅស្នងការគេថាពួកគេមានបញ្ហារឿងស្នេហាចិនជាឈានធ្លាប់គំរាមសម្លាប់គេសង្សារភ័យរត់ចេញពីហុងកុងមួយរយៈធំខ្ញុំកំពុងគិតថាសង្សារគេត្រូវធ្វើបាបពិតមែនអ្នកដែលគួរសង្ស័យបំផុតគឺចិនជាឈានតែមិនរួចទេគេនៅក្នុងពេទ្យសម្លាប់មនុស្សយ៉ាងម៉េចកើត ពេលនេះសង្សារគេបាត់ខ្លួនគ្មានស្លាកស្នាមអាចទៅរួចទេគេមានបញ្ហារឿងបេះដូងក៏មិននិយាយស្ដីហើយកិច្ចទៅដើរលេង ត្រួតពិនិត្យហើយគ្មានប្រវត្តិចេញក្រៅនិយាយត្រង់ចុះទៅហុងកុងទៅប៉ុណ្ណឹងចង់រកអ្នកណាម្នាក់មិនថារកមិនឃើញនោះ មិនទៀងទេគេប្រហែលជាជិះទូកទៅលេងកោះឬមួយក៏ទៅដោយគ្មានប្រាប់អ្នកណា មិនយល់មិនមានប្រផ្នូលមិនល្អដោយតាខ្ញុំនិយាយថាជីវិតមនុស្សយើងមិនទៀងទាត់ណែសង្សារគេខ្លាចស្លាប់បានបែកជាមួយចិនជាឈានដែលមានជំងឺសរសៃប្រសាទថ្មីត្បិតបែកគ្នាហើយមែនតែបញ្ជាក់ថាមិនស្លាប់បានអត់ អូនិយាយឡើងវិលក្បងបកប្រែមិនចេញទេ កុំឲ្យខ្ញុំនិយាយត្រូវបានហើយ អញ្ចឹងផងហ៎ ខ្ញុំសង្ស័យថាទូរស័ព្ទរបស់ភឹងឈឹងវិនគេអាចនឹងធ្វើប្រហែសហើយភ្លេចនៅក្នុងហាងរបស់គេភ្លេចយកទៅ អត់ប្រើទូរស័ព្ទ3ថ្ងៃលោកទ្រាំបានទេម្លេមានអ្នកណានៅដែរទេជួយជើងមករកផាន់ជើងវិន មិនឃើញទូរស័ព្ទតែនេះគួរតែជាមេទ្វារសោដែក ភឹងឈឹងវិនមិននៅទីនេះទៅរួចទេដែលមិនចាក់សោទ្វារក្នុងនេះដូចជាគ្មានអ្នកមកស្រួលមិនស្រួលគេដូចជាមិនមកវិញនោះទេ តែខ្ញុំមិនគិតអញ្ចឹងមើលទៅលើតុមានរបៀបល្អណាស់ កញ្ចក់គួរតែជូតដោយទឹកកញ្ចក់ពណ៌សបងឆាំងតែរូបលោកនេះយើង បាទ អរគុណ នៅលើឥដ្ឋមានកំណត់ជាមដុំធំមើលតាមលក្ខណៈទៅគួរតែជាចំណុចអ្នកស្លាប់ដាច់ខ្យល់ស្លាប់ ជនល្មើសគួរតែសម្លាប់មនុស្សហើយប្រើទឹកជូតកញ្ចក់ពណ៌សលាងឈាម បើទីនេះគឺជាចំណុចកាត់ហេតុទី1ផឹងឈឹងវិនប្រហែលជាស្លាប់បញ្ញាប់តាមរកសពរបស់ផឹងឈឹងវិន
មេកង តាមសង្សារឈៀងវិនប្រាប់ថាពេលចុងក្រោយដែលតាក់ទងគ្នាគឺក្រោយពីនឹង3ថ្ងៃម៉ោង 9:35 នាទី មិនមែនតែជន់ហាងផ្កាគ្មានកាមេរ៉ាច្រើនជន់ទៀតក៏គ្មាន ម្ ដែរ ចាស់បន្ទប់មិនខ្វល់ខ្វាយពួកយើងមិនអាចធ្វើអីបានទេ រួមទាំងអាគារទីនេះមើលកាមេរ៉ាសុវត្ថិភាពបានទេ បាទ ជួយមើលមានឡានគួរសង្ស័យនាំតែនេះឈៀងចេញដែរអត់ ទទួលបញ្ជា រួមខណ្ឌបន្តិចហើយណា បាទ ម៉ោង 10 ជាងហើយនៅមានឡានដឹកជញ្ជូនអីវ៉ាន់ទេណា អូតាមធម្មតាពេលនេះដូចជាគ្មាននោះទេណា គឺទៅវិញដល់ម៉ោងប៉ុន្មាន តតែដល់ម៉ោង 3 ឈប់ដល់តែ 5 ម៉ោង នៅយូរម្លឹងធ្វើអីក៏បានដែរ ថែមទាំងពាក់មួកមើលបណ្ដាមុខបាត់ទេមែនដើម្បីត្រៀមទុកកិច្ចពីកាមេរ៉ា ត្រៀមខ្លួនមកយ៉ាងល្អពេលឡើងឡានមានតែសាក់កាដូគ្មានអ្វីផ្សេងនោះទេអាគារនេះបន្ទប់ទំនេរច្រើនតែនៅពេលយប់យ៉ាងយូរគួរឲ្យសង្ស័យណាស់ ជួយបកមកវិញបន្តិច បាទ ឈប់នឹងសុំមើលបន្តិចទៅជួយរកឡាននេះសិនមក ទទួល ទៅជួយបញ្ជា ប៉ូលីសសូមជម្រាបប្រជាជនសូមសហការជួយផ្ចង់មើលអ្នកបាត់ខ្លួនម្នាក់ជនជាតិចិនភេទស្រីអាយុ25ឆ្នាំខឹងជាវិនលើកចុងក្រោយឃើញនៅហាងផ្ការបស់ខ្លួនឯង មេកងជីស្នងការផ្សេងទៀតកំពុងជួយគ្នាតាមរកតែគ្មានដំណឹងទេ បើមិនបានជួបសពមិនអាចអះអាងថាគឺសម្លាប់ ចា៎ ទៅសួរម្នាក់ហ្នឹងប៉ូលីស អ្នកដែលលោកឃើញនោះមិនមែនខ្ញុំទេ មានផតតាំងសម្អាងអត់ មានសាកសីផតតាងផងមានរូបថតទៀតផងនេះផតតាងថ្ងៃដឹងគឺកំណត់អ្នកផ្ទះម៉ោង 6 ជាងខ្ញុំយកឡានទៅកន្លែងចតឡានឲ្យទៅញ៉ាំបាយថែមទាំងលេងបៀពេញមួយយប់ទៀតផង មេកងគេនិយាយមកទាំងអស់នេះត្រែទាំងអស់ ហើយមានអ្នកណាបើកឡានលោកដែរទេ ខ្ញុំក៏សង្ស័យថាមានអ្នកលួចឡានខ្ញុំចាស់សាំងពេញមុនមកចតឡានទុកតែពេលព្រឹកសាំងចង់អស់ អ្នកណាជាអ្នកលួច ខ្ញុំក៏មិនដឹងដែរខ្ញុំផ្ញើសោនៅកន្លែងចតឡានបើទើសតែងឡានគេចេញចូលឲ្យគេជួយយកចេញឲ្យ លោកក៏សង្ស័យថាអ្នកដែលលោកផ្ញើកូនសោយកឡានរបស់លោកបាត់ចេញក្រៅ ខ្ញុំគ្រាន់តែសង្ស័យខ្ញុំមើលឡានហើយឡានមិនខូចខាតមិនប្រឡាក់ក៏មិនរស់រឿង សុំមើលឡានលោកបន្តិចបានទេ បាន បានជីង ហឹម យកក្តាស់មក ចាបាន លោកនាយជឿ មេកងជីងអរគុណ យើងពិសោធន៍ខ្សាច់ពណ៌ខ្មៅនេះឃើញថាថ្មនេះកើតចេញពីការផ្សំអុកសាយជាច្រើនប្រភេទដូចជាអាលុយមីញ៉ុម IN អុកសាយដូច្នេះគួរតែជាកំទេចផ្សារ កំទេចផ្សារដែលបានបន្សល់ទុកអញ្ចឹង យកញញួរវាយវាក៏បែកខ្លាយជាថ្មខ្សាច់ពណ៌ខ្មៅធូបផ្សារខុសគ្នាកំតិចវាក៏ខុសគ្នា ហើយកំទេចនៅហាងផ្កានិងនៅលើឡានដូចគ្នាដែរទេ មែនហើយដូចគ្នា 99.9% ធូបផ្សារខុសគ្នាតែមានធាតុផ្សំដូចគ្នាជាធូបផ្សារដែលមានទំហំ638 បាញ់ចាត់ថាគឺជាមនុស្សតែមួយកំទេចធូបផ្សារដែលមកពីស្បែកជើងអ្នកបើកឡានគឺឆ្លងកាត់ដើរទៅច្រើនកន្លែងបញ្ហានោះគឺគេបើកឡានពីចំណុចកន្លែងផ្សារទៅហាងផ្កាឬប្រើធូបផ្សារនៅហាងផ្ការួចហើយក៏ឡើងឡានហេតុអីបានជាប្រើធូបផ្សារនៅហាងផ្កា ដែលនិយាយមកត្រូវទៅស៊ើបរកខ្ញុំប្រាប់បានតែថាសពឡានម្នាក់នេះត្រូវធ្លាប់ប្រកាសខ្លួននៅកន្លែងកើតហេតុយ៉ាងពិតប្រាកដ កាមេរ៉ាថតមិនបានតម្រុយពីឡានគ្មានដូចជារលាយបាត់លើលោកអញ្ចឹង ហើយហឹងជាងវិន ដូចគ្នា
មើលតាមធុងសម្រាប់ឲ្យមិនឃើញនោះទេគ្មានប្រវត្តិចេញក្រៅដែនទៀតផងកាមេរ៉ាសុវត្ថិភាពនិងកាមេរ៉ាមុខឡានដែលថតនៅជិតហាងផ្កាគ្មានសមោរបស់ផឹងឈឹងវិនទេ យើងមកសន្និដ្ឋានបែបឈួតមើលផឹងឈៀនវិននៅមិនទាន់ស្លាប់គ្រាន់តែត្រូវលាក់ខ្លួន អញ្ចឹងដូចកូនរឿងមនុស្សយើងដែលបាត់ខ្លួនហើយករណីបែបនេះបើមិនព្រោះលុយក៏ព្រោះតែការអស់សង្ឃឹមភីងឈៀវិនមានបញ្ហារឿងលុយអត់ទេ សង្សារគេនិយាយប្រាប់ហាងផ្កាគឺត្រូវការលុយពិតមែនចាំលុយបងវិលតែពីអាទិត្យមុនទើបតែចងការលុយធនាគារបានគូតែមិនមែនជារឿងលុយទេ អញ្ចឹងស្នេហាឬគេប្រហែលធ្វើបាបសង្សារគេក៏ថាបាន មិនដូចទេពួកគេស្រឡាញ់គ្នាណាស់ម្យ៉ាងទៀតពេលកើតហេតុសង្សារគេគឺនៅឯប៉ាគីង GPS ទូរស័ព្ទប្រាប់ថាទូរស័ព្ទរបស់វិននៅក្នុងហាងផ្ការហូតអស់ពេល3ថ្ងៃហើយ ហេតុអីក៏ទូរស័ព្ទរបស់គេនៅក្នុងហាងផ្ការរហូតដល់ទៅ3ថ្ងៃមិនដែលមានទៅណាសោះ មានការអាប់ដេតហាងផ្ការបស់ផឹងឈឺវិនជាញឹកញាប់ពេលខ្លះមួយថ្ងៃគឺមានច្រើនផុស សូមមើលសកម្មភាពនៅលើអេក្រង់ហើយយករោគដែលថតនៅហាងផ្កាមកប្រៀបធៀបគ្នាមើល 唯獨你軀殼置身原案，只是有束縛偷偷隱藏。風帶領線索在遠走，只見我與對岸招手，即使水擦肩，仍盼見你一面。身體跳動紅線撕出連結，跟你並肩。氣上視線心意盡見，臨時浮現出一首詩大。